ច្រករួចហើយយើងចាប់ផ្ដើមផលិតលើលេខកូដណាលើកលើលេខកូដហើយយើងចាប់ផ្ដើមលើកខោអាវឡើងទូចុះយើងលើកខោអាវឡើងទូយើងមើលនៅលើលេខកូដរបស់យើងណានៅលើថង់នឹងទូឲ្យត្រូវរួចហើយយើងចាប់ផ្ដើមលើកថង់ក្បាលថង់ដែលកឹបចុះលើកចូលក្នុងណាលើកចូលក្នុងហើយនឹងងាយស្រួលសម្រាប់អធិធិជនគាត់មកយកខោអាវរួច